ក្រសួងហិរញ្ញវត្ថុបាននិយាយនៅថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2023ថាប្រទេសកាណាដាគ្រោងនឹងដាក់ពន្ធលើសារជីវកម្មដែលផ្ដល់សេវាកម្មឌីជីថលនៅក្នុងឆ្នាំ2023តើលើក្រុមហ៊ុនបច្ចេកវិទ្យាធំធំហើយក្រុមហ៊ុនទាំងនោះក៏មានសិទ្ធិពិភាក្សាជាមួយរដ្ឋាភិបាលទៅលើបញ្ហាពន្ធផងដែរ ក្រសួងហិរញ្ញវត្ថុបាននិយាយនៅថ្ងៃច័ន្ទទី30ខែវិច្ឆិកាឆ្នាំ2023ថាប្រទេសកាណាដានិងក្រុងដាក់ពន្ធទៅលើអាជីវកម្មដែលផ្ដល់សេវាកម្មឌីជីថលចាប់ពីឆ្នាំ2023តទៅលើក្រុមហ៊ុនបច្ចេកវិទ្យាធំធំហើយក្រុមហ៊ុនទាំងនោះគឺមានសិទ្ធិមកពិភាក្សាជាមួយរដ្ឋាភិបាលដើម្បីដោះស្រាយបញ្ហាពន្ធ យោងតាមការចេញផ្សាយរបស់សារព័ត៌មានរយទ័រនៅថ្ងៃទី1ខែធ្នូឆ្នាំ2023នាយកដ្ឋានសម្រាប់កិច្ចការសហប្រតិបត្តិការនិងអភិវឌ្ឍសេដ្ឋកិច្ចរបស់ប្រទេសកាណាដាបាននឹងកំពុងសិក្សានិងស្វែងរកវិធីសាស្ត្ររួមមួយដើម្បីធានាឲ្យបាននូវក្រុមហ៊ុនឌីជីថលដូចជា Google និងក្រុមហ៊ុន Facebook INC ងាយស្រួលក្នុងការបង់ពន្ធ ជាពិសេសពន្ធដែលជាករណីលើកលែងប៉ុន្តែទោះបីជាយ៉ាងណាក៏ក្រុមហ៊ុនយក្សទាំងនោះនៅតែជាប់ពន្ធផងដែរការដាក់ពន្ធលើក្រុមហ៊ុនផ្ដល់សេវាកម្មឌីជីថលនេះគឺត្រូវអនុវត្តចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2023ដោយសារតែពេលនេះຕົកពេលឲ្យមានការសិក្សាបន្ថែមទាំងហានិភ័យនិងបញ្ហាសេដ្ឋកិច្ច